សូមស្វាគមន៍មកកាន់ Channel ที่រដ្ឋាភិបាលថ្ងៃនេះខ្ញុំបាទនឹងធ្វើការណែនាំបង្ហាញទៅដល់បងប្អូនពីរបៀបនៃការចុះឈ្មោះនិងរបៀបនៃការដំឡើងកម្មវិធីថ្នោតបាទថ្នោតខ្មែរវានៅតែជាកម្មវិធីមួយដែលល្អសម្រាប់ក្នុងការរកលុយជាមួយនឹងវាបាទគឺពិតជាងាយស្រួលមែនទែនជាមួយនឹងការរកលុយជាមួយទៅនឹងថ្នោតខ្មែរណាបងប្អូនទាំងអស់គ្នាបាទឥឡូវបងប្អូនទាំងអស់គ្នាពិតជាឆ្ងល់ហើយមានបងប្អូនខ្លះគាត់ឆ្ងល់ថាតើការ download ថ្នោតខ្មែរនៅក្នុង Play Store ហេតុអីក៏វាមិនមានការរកលុយហើយទូរស័ព្ទខ្លះក៏មានក្នុងការរកលុយណាវាទៅតាមប្រភេទទូរស័ព្ទដែរណាបងប្អូនទាំងអស់គ្នាខ្ញុំក៏អត់ដឹងពីបញ្ហាហ្នឹងដែរតែខ្ញុំមានវិធីសាស្ត្រមួយទៀតក្នុងការអាចដកយក download យកកម្មវិធីថ្នោតខ្មែរហ្នឹងបាទជាលក្ខណៈថាទម្រង់ចាស់បែបនេះណាបងប្អូនទាំងអស់គ្នាបាទគឺជាទម្រង់បែបនេះបាទគឺថ្នោតខ្មែរ old version ណាបងប្អូនទាំងអស់គ្នាបាទបងប្អូនបានឃើញនេះនៅក្នុងនៅក្នុង Play Store គឺវាមាន2ថ្នោតខ្មែរណាបាទមានថ្នោតខ្មែរ Cambodia Daily New បាទវាមាន AD មកន័យថា app បាទ app សិនដូចជាការផ្សព្វផ្សាយពាណិជ្ជកម្មរបស់វាបាទតនេះគឺថ្នោតខ្មែរ Cambodia Daily New ដែរដូចគ្នាតែវាខ្ញុំបានសាកបងហើយតែវាមិនអាចឲ្យយើងធ្វើការរកប្រាក់បាននោះទេបាទជាមួយនឹងកម្មវិធីហ្នឹងបាទជាមួយនឹងកម្មវិធីថ្នោតខ្មែរដែលនៅក្នុង Play Store ហ្នឹងខ្ញុំបានធ្វើតេស្តនៅទូរស័ព្ទខ្ញុំមួយទៀតហើយបាទគឺវាយើងធ្វើការមើលវីដេអូទៅគឺយើងមិនអាចទទួលបានប្រាក់នោះទេបាទខ្ញុំក៏ដឹងដែរណាបងប្អូនទាំងគ្នាបាទតែខ្ញុំមានវិធីសាស្ត្រមួយទៀតសម្រាប់បងប្អូនថ្មីដែលគាត់មិនទាន់ដឹងជាមួយនឹងកម្មវិធីថ្នោតខ្មែរហ្នឹងខ្ញុំអាចឲ្យបងប្អូនធ្វើការចូលទៅ download នៅក្នុងGoogle Chrome ណាបងប្អូនទាំងគ្នាបាទក្នុង Google Chrome ឬក៏បងប្អូនខ្ជិលទៅកាន់ Google Chrome បងប្អូនអាចចូលទៅក្រោម description របស់ខ្ញុំឬក៏អាចចូលទៅកាន់ Telegram របស់ខ្ញុំដែលខ្ញុំមានការរៀបចំដាក់នៅក្នុង link ដើម្បីបងប្អូនចូលទៅធ្វើការ download តែម្ដងបាទអញ្ចឹងខ្ញុំបាននឹងធ្វើការបង្ហាញពីរបៀបនៃការ download ទៅដល់បងប្អូនណាបាទនិងរបៀបនៃការដំឡើងទាំងអស់គ្នាបាទអញ្ចឹងបងប្អូនចូលទៅកាន់ Chrome ណាបងប្អូនទាំងគ្នាបាទអញ្ចឹងបងប្អូនចូលទៅកាន់ Chrome បន្ទាប់មកបងប្អូនវាពាក្យថាថ្នោត app បាទបងប្អូនវាពាក្យថាថ្នោត app មកបាទគឺវាបងប្អូនរើសយក app ដែលមានទម្រង់បែបនេះណាបងប្អូនទាំងគ្នាបាទអញ្ចឹងខ្ញុំសូម back មួយដើម្បីបង្ហាញទៅដល់បងប្អូនទាំងអស់គ្នាបាទអញ្ចឹង back មួយបាទគឺយើងចូលមកយើងវាពាក្យថាថ្នោតខ្មែរណាបងប្អូនទាំងគ្នាបាទពេលដែលយើងវាពាក្យថាថ្នោតខ្មែរគឺវាចេញនៅទម្រង់បែបនេះដែរបងប្អូនទាំងគ្នាបាទគឺវាចេញនៅទម្រង់ new version ណាដែលជា version ថ្មីដូចទៅនឹងនៅក្នុង Play Store ដែរតែបងប្អូនធ្វើការ scroll បន្តិចមកនេះបងប្អូននឹងធ្វើការឃើញdownload ថ្នោតខ្មែរ new នេះបាទ and video APK OOB បាទអញ្ចឹងបងប្អូនคลิกទៅនេះមកបាទបងប្អូនคลิกមកបងប្អូននឹងឃើញទម្រង់បែបនេះថ្នោតជា version ថ្មីបាទអញ្ចឹងបងប្អូនធ្វើការ scroll ឡើងលើបន្តិចមកបាទ scroll ឡើងលើមកបងប្អូននឹងឃើញនៅនេះកន្លែងថ្នោតទៅនេះបាទនឹងឃើញថ្នោតនៅទៅនេះបងធ្វើការចុចទៅឡើងមកបាទបងប្អូនចុចទៅឡើងមកបន្ទាប់មកបងប្អូនចុចលើពាក្យថា download ទៅណាបងប្អូនទាំងគ្នាបាទបន្ទាប់ពីបងប្អូន download មកវានឹងចេញជាទម្រង់ file APK អញ្ចឹងបងប្អូនគាត់จะដឹងហើយថាចេញជា file APK គឺវានៅត្រង់ណាបងប្អូនគឺកន្លែងនៅមើលខាងលើបាទទូរស័ព្ទរបស់ខ្ញុំគឺ update បាទគឺយើងអាចមើលកន្លែង tray 3ណាបងប្អូនទាំងគ្នាបាទនេះទូរស័ព្ទបងប្អូនទាំងគ្នាកន្លែង tray 3នេះណាហើយបន្ទាប់មកយើងយកលើពាក្យថា download អូខេអញ្ចឹងបងប្អូននឹងឃើញនេះគឺថ្នោត 1.0.0.3 បាទបងប្អូនធ្វើការដំឡើងទៅណាបាទអញ្ចឹងខ្ញុំដោយសារតែខ្ញុំបានដំឡើងរួចរាល់ហើយអញ្ចឹងខ្ញុំសូមចូលមកក្នុងកម្មវិធីថ្នោតបាទអញ្ចឹងទីនេះគឺខ្ញុំបានចូលទៅក្នុងកម្មវិធីថ្នោតហើយតែខ្ញុំមិនទាន់មាននៅគណនី account ថ្នោតនោះទេបាទបើសិនជាបងប្អូនចូលមកថ្មីអញ្ចឹងបាទបងប្អូនទីនេះវាឲ្យចូលគណនីដើម្បីទទួលបាននៅការណែនាំកាន់តែល្អបាទទីនេះគឺវាឲ្យយើងអាចឲ្យយើងធ្វើការចុះឈ្មោះជាមួយទៅនឹងលេខទូរស័ព្ទ Facebook WeChat Line ឬក៏ស្អីគេInstagram ឬក៏ Twitter អីផ្សេងណាបាទអញ្ចឹងជំរើសជាទូទៅគេតែងតែ connect ជាមួយទៅនឹង Facebook ឬក៏លេខទូរស័ព្ទអញ្ចឹងខ្ញុំធ្វើការណែនាំភាសានេះគឺខ្ញុំធ្វើការបង្ហាញជាមួយទៅនឹងលេខទូរស័ព្ទណាបងប្អូនទាំងគ្នាបាទអញ្ចឹងបងប្អូនធ្វើការចូលកន្លែងរូបទូរស័ព្ទមកបាទអញ្ចឹងបងប្អូនធ្វើការវានៅលេខទូរស័ព្ទឬក៏ការចុះឈ្មោះណាបងប្អូនទាំងគ្នាបាទយើងចុចកន្លែងទូរស័ព្ទមកវានឹងឲ្យយើងថាចូលគណនីបាទចូលគណនីគឺយើងសម្រាប់តែអ្នកដែលមានគណនីហើយអញ្ចឹងបងប្អូនដែលមិនទាន់មានគណនីបងប្អូនអាចធ្វើការចុចលើពាក្យថាចុះឈ្មោះបាទលើពាក្យថាចុះឈ្មោះណាបងប្អូនទាំងគ្នាបាទហើយបងប្អូនដែលកំពុងតែតាមដានទស្សនានៅក្នុងវីដេអូរបស់ខ្ញុំសូមកុំភ្លេចជួយចុច Subscribe បន្តមកដាក់រូបកណ្ដឹងដើម្បីទទួលបាននៅវីដេអូថ្មីៗពាក់ព័ន្ធទៅនឹងការ Make Money Online ណាបងប្អូនទាំងគ្នាបាទ
អូខេអញ្ចឹងបងប្អូនធ្វើការចុចកន្លែងចុះឈ្មោះណាបាទអូខេបងប្អូនចុចលើពាក្យថាចុះឈ្មោះបាទទីនេះបើវាតំបន់របស់យើងគឺកម្ពុជាបាទតំបន់របស់យើងគឺកម្ពុជាបន្ទាប់មកយើងវាបញ្ចូលនៅពាក្យលេខទូរស័ព្ទណាបងប្អូនអរគ្នាបាទបងប្អូនវាបញ្ចូលនៅលេខទូរស័ព្ទបាទបន្ទាប់មកបងប្អូនវាបញ្ចូលនៅពាក្យបញ្ជាក់នេះបានន័យថាលេខដែលវាមាននៅលើអេក្រង់ហ្នឹងបងប្អូនឃើញលេខ 7 x y e ចំពោះទូរស័ព្ទបងប្អូនវាអាចមានអីផ្សេងទៅនឹងទៀតណាបាទទៅនេះគឺលេខកូដតាម SMS លេខកូដ SMS ហ្នឹងគឺជាលេខកូដដែលយើងយកចេញពីលេខដែលក្រុមហ៊ុនថ្នោតផ្ញើមកកាន់លេខទូរស័ព្ទដៃរបស់យើងបងប្អូនអ្នកបាទហើយបញ្ជាក់ពាក្យសម្ងាត់នេះគឺជាពាក្យសម្ងាត់របស់បងប្អូនដែលត្រូវដាក់នៅពេលដែលចូលគណនីម្ដងណាបងប្អូនអ្នកបាទអញ្ចឹងខ្ញុំសូមធ្វើការបង្ហាញពីរបៀបនៃការចុះឈ្មោះទៅដល់បងប្អូនណាបាទអញ្ចឹងលេខទូរស័ព្ទខ្ញុំសូមដាក់លេខទូរស័ព្ទរបស់ខ្ញុំបាទ15 48 33 95 បាទនេះគឺជាលេខទូរស័ព្ទរបស់ខ្ញុំបាទហើយបន្ទាប់មកខ្ញុំដាក់លេខ 7 អក្សរ x y e ចឹងបងប្អូនឆ្ងល់ថាតើលេខនឹងបានមកពីណាលេខនឹងគឺបានមកពីនេះដែលវាបង្ហាញនេះណាមកវាបង្ហាញបាទបន្ទាប់មកបងប្អូនធ្វើការដាក់នៅពាក្យសម្ងាត់ណាបងប្អូនធ្វើការដាក់នៅពាក្យសម្ងាត់សិនដើម្បីកុំឲ្យថាការផ្ញើលេខមកយើងយកវាឲ្យយើងសម្រាប់ពេលដូចជាមួយនីតិទេសម្រាប់ក្នុងការចុច sell យកអញ្ចឹងយើងអាចចុចមិនតាន់អញ្ចឹងខ្ញុំសូមដាក់នៅពាក្យសម្ងាត់របស់ខ្ញុំសិនណាបងប្អូនទាំងគ្នាបាទអញ្ចឹងនៅពេលដែលខ្ញុំបានដាក់នៅពាក្យសម្ងាត់ហើយខ្ញុំធ្វើបន្តមកខ្ញុំបាននឹងធ្វើការចុចលើពាក្យថាផ្ញើបញ្ជាក់បាទចុចលើពាក្យថាផ្ញើបញ្ជាក់ដើម្បីយកលេខកូដ4ខ្ទង់ដើម្បីយកមកបំពេញនៅទីនេះដើម្បីឲ្យយើងចូលទៅកាន់កន្លែងចុះឈ្មោះណាបាទអញ្ចឹងខ្ញុំសូមចុចលើពាក្យថាផ្ញើបាទអញ្ចឹងបងប្អូនធ្វើការរងចាំដើម្បីឲ្យក្រុមហ៊ុនវាផ្ញើសារមកកាន់យើងដើម្បីយកលេខកូដបាទនេះឃើញហើយគឺ468768 យើងមានពេលតែ1នាទីទេណាបងប្អូនអរគ្នាបាទ468768 បាទអញ្ចឹងយើងបានរួចរាល់ហើយយើងសូមយើងចុចលើពាក្យថាចុះឈ្មោះណាបងប្អូនអរគ្នាបាទដោយសារតែកន្លែងនេះវាបានបំពេញនៅកន្លោនយើងយកព្រមទៅតាមកិច្ចសន្យានៅក្នុងកម្មវិធីថ្នោតណាបាទអញ្ចឹងខ្ញុំសូមចុចលើពាក្យថាចុះឈ្មោះបាទអញ្ចឹងគេដាក់មកចុះឈ្មោះដល់ជោគជ័យបាទអញ្ចឹងយើងបានចុះឈ្មោះដល់ជោគជ័យអញ្ចឹងទៅនេះគឺយើងនេះដល់កន្លែងនេះគឺគេឲ្យយើងបំពេញនៅលេខសម្ងាត់ដែលយើងបានដាក់មិញណាបងប្អូនអរគ្នាបាទលេខសម្ងាត់ដែលបងប្អូនដែលបានដាក់មិញហ្នឹងអញ្ចឹងបងប្អូនធ្វើការដាក់ទៅបាទនៅពេលដែលបងប្អូនបានដាក់ហើយបងប្អូនចុចលើពាក្យថាចូលគណនីណាបាទអូខេអញ្ចឹងខ្ញុំទទួលបានគណនីវិញsorry បងប្អូនអរគ្នាទទួលបានគណនីទទួលបាននៅគណនីថ្នោតមួយឯងបាទអញ្ចឹងតើខ្ញុំដើម្បីធ្វើអ្វីទៀតដើម្បីទទួលបានប្រាក់បាទដើម្បីទទួលបានលុយបន្ថែមឬក៏លុយគេហៅថាលុយព្រីបងប្អូនអរគ្នាពីការចុះឈ្មោះបាទអញ្ចឹងយើងធ្វើការចូលមកកាន់កន្លែងរូបមនុស្សនេះមកបាទយើងមើលកន្លែងនេះមកបងប្អូនអរគ្នាបាទយើងមើលទៅនេះមកបាទឈប់បាទអញ្ចឹងដើម្បីទទួលបាននៅប្រាក់បន្ថែមលុយបន្ថែមបងប្អូនអរគ្នាបាទអញ្ចឹងបងប្អូនចូលមកកន្លែងរូបខ្ញុំរបស់ខ្ញុំបន្ទាប់មកបងប្អូនចុចលើពាក្យថានេះ check in នេះណាបងប្អូនអរគ្នាបាទចុចត្រង់នេះបងប្អូននឹងឃើញទៅនេះហើយបងប្អូនធ្វើការចូលឆែកប្រចាំថ្ងៃទៅណាបងប្អូនអរគ្នាបាទអញ្ចឹងបងប្អូនធ្វើការដាក់លេខកូដអ្នកណែនាំបងប្អូននឹងទទួលបាន100កាក់បន្ថែមណាឬក៏បងប្អូនអាចពីកម្មវិធីថ្នោតណាបងប្អូនអរគ្នាបាទបងប្អូនអាចទទួលបានរង្វាន់ពីកម្មវិធីថ្នោតអញ្ចឹងបងប្អូនធ្វើការដាក់នៅលេខកូដរបស់ខ្ញុំមកបាទអញ្ចឹងយើងនេះបញ្ចូលលេខកូដអ្នកណែនាំរបស់អ្នកផ្សេងនឹងទទួលបាន100កាក់បាទអញ្ចឹងបងប្អូនចូលលើពាក្យថាទៅបំពេញបាទអញ្ចឹងបងប្អូនធ្វើការដាក់នៅលេខកូដរបស់ខ្ញុំបាទទៅដែលបងប្អូននឹងទទួលបាន100កាក់ភ្លាមតែម្ដងបាទឬក៏បងប្អូនមានលេខកូដអ្នកផ្សេងបងប្អូនអាចដាក់នៅលេខកូដរបស់អ្នកផ្សេងទៅបាទតែបើមិនទាន់មានទេបងប្អូនអាចដាក់លេខកូដរបស់ខ្ញុំទៅបាទអញ្ចឹងលេខកូដរបស់ខ្ញុំវាមាន47វារៀងច្រើនបន្តិចហើយបងប្អូនគ្នា47 03 28 31បាទអ
ចឹង47 03 28 31ចឹងបងប្អូនចុចលើពាក្យថាទទួលឥឡូវនេះណាបងប្អូនអ្នកគ្នាបាទចឹងបងប្អូនលើកចុចលើពាក្យថាបញ្ជាក់នេះបាទបំពេញដោយជោគជ័យអបអរសាទរអ្នកទទួលបាន100កាក់បាទចឹងបងប្អូនចុចលើពាក្យថាបញ្ជាក់ទៅណាបងប្អូនអ្នកគ្នាបាទអូខេចឹងបងប្អូនកន្លែងមើលខាងនេះគឺយើងអាចបាន600កាក់ហើយបាទយើងចឹងយើងរើពីរបៀបនៃការរបៀបនៃការរកកាក់វិញបាទចឹងទៅនេះគឺដើម្បីរកកាក់បន្ថែមបងប្អូនអាចអញ្ជើញមិត្តភ័ក្តិបាទ15នាក់ក្នុងមួយថ្ងៃអាចទទួលបាន4000កាក់ណាបងប្អូនអ្នកគ្នាបាទឬក៏អាចលើសពី4000កាក់ណាបាទចឹងបងប្អូនអាកន្លែង check in នេះបងប្អូនចូលឆែកប្រចាំថ្ងៃណាបងប្អូនអ្នកគ្នាបាទបងប្អូនធ្វើការចូលឆែកប្រចាំថ្ងៃទៅបាទគឺវាមានមួយក្នុងថ្ងៃទី1គឺយើងទទួលបាន40សេនថ្ងៃទី2 40សេនថ្ងៃទី3 300សេន300កាក់បាទហើយថ្ងៃទី4 60ថ្ងៃទី5 80ថ្ងៃទី6 90ថ្ងៃទី7គឺយើងទទួលបាន500កាក់បាទគឺច្រើនមែនតើអញ្ចឹងបងប្អូនធ្វើការចុចប្រចាំថ្ងៃទៅបាទហើយចំពោះការលេងកម្មវិធីនេះគឺវាងាយស្រួលមែនតើបាទដូចបងប្អូនគាត់ឲ្យបងប្អូនចូលទៅមើលដូចតែទំលេងទៅនឹង TikTok ឬក៏មើលព័ត៌មានផ្សេងបងប្អូនគឺងាយស្រួលមែនតើបាទឥឡូវបងប្អូនធ្វើការនេះឬក៏បងប្អូនចូលចិត្តមើលបណ្ដាលបងប្អូនធ្វើការមើលបណ្ដាលទៅឬក៏បងប្អូនចូលចិត្តលេងហ្គេមមើលលេងហ្គេមបងប្អូនធ្វើការចុចមើលលេងហ្គេមទៅបាទអញ្ចឹងយើងក៏ play លើហ្គេមហ្នឹងមកបាទហើយយើងអញ្ចឹងយើងសុំបិទសំឡេងបាទកុំឲ្យវាជាប់ទៅនឹងនេះបងប្អូនមើលកលេចមើលឃើញនាទីខាងនេះគឺវីដេអូបាទគឺយើងមើលលើកទី1គឺយើងទទួលបាន100ណាបងប្អូនគ្នាបាទនៅពេលយើងចុច play លើគឺវាចេញ game មករហូតចឹងណាបងប្អូនគ្នាបាទគឺវាចេញហូហែទៅហ្នឹងបាទគឺចេញហូហែពេញទៅហ្នឹងហ្មងគឺ game នៅពេលដែលយើងចូលស្ដាប់ចម្រៀងគឺចេញចម្រៀងបាទនេះបងប្អូនឃើញគឺយើងទទួលបាន100កាក់បាទចឹងក្នុងមួយថ្ងៃគឺឲ្យយើងចុចមើល15ដងទៅ20ដងចឹង20ដងវាលើកទី1 100លើកទី2 50វាបាន10ដងវាបាន2000កាក់ដែរបាទអញ្ចឹងវាបាន2000កាក់ដែរក្នុងមួយថ្ងៃអញ្ចឹងក៏យើងអាចបញ្ចូលលុយបានទៅនឹងការទូរស័ព្ទដែរបាទគឺយើងឲ្យការដកលុយវាគឺយើងអាចដកបានតាមរយៈគណនីវិញបាទហើយចំពោះការបដូរកាក់មាសបាទអញ្ចឹងការបដូរកាក់មាសអញ្ចឹងខ្ញុំនឹងធ្វើវីដេអូបង្ហាញបងប្អូននៅពេលក្រោយទៀតណាបងប្អូនអរគ្នាបាទសំខាន់គឺបងប្អូនអាចរកទន្សំកាក់បានច្រើនទៅមិនជាអ្វីទេបាទអញ្ចឹងចំនួន10000កាក់យើងទទួលបាន$1ណាហើយការដកគឺយើងដកតាមរយៈគណនីវិញបើសិនជាបងប្អូនមិនចេះនៅបង្កើតគណនីវិញតាមទូរស័ព្ទដៃទេបងប្អូនអាចចូលទៅមើលនៅក្នុងវីដេអូរបស់ខ្ញុំដែលខ្ញុំមានដាក់ link នៅក្រោម description ឬក៏មានការបង្ហាញនៅលើអេក្រង់តែម្ដងបាទចឹងអរគុណច្រើនសម្រាប់ការតាមដានទស្សនានៅវីដេអូរបស់ខ្ញុំតែកុំភ្លេចជួយចុច Subscribe បន្តមកដាក់រូបកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីពាក់ព័ន្ធទៅនឹងការរកលុយតាមប្រព័ន្ធអនឡាញឬក៏ការបង្កើតនៅ app ផ្សេងឬក៏កាបូបលុយផ្សេងណាបងប្អូនអ្នកគ្នាបាទអរគុណច្រើនហើយកុំភ្លេចចាំតាមដានទស្សនានៅវីដេអូក្រោយខ្ញុំនឹងធ្វើការបង្ហាញពីរបៀបនៃការដកលុយចេញពីកម្មវិធីត្នោតខ្មែរណាអរគុណច្រើនជួបគ្នានៅវីដេអូក្រោយណាបាយបាយ